កំពុងហៅរៀងរាវខ្មែរមនមានតែគូកនដាជួយញ៉ាំងស្រុកក្រោយពេលសង្គ្រាមខ្មែរយើងបានសុខកំងគីជីចបងបានឃើញស្រីឡើងពីកំពង់ស្រអែមស្រត្រង់ដាពេលសាយអនស្រុកកំពង់លែងបោផារយពនចិត្តបងមិនតនរំភើបស្នេហាអូនស្គាល់កវីហ៊ានស្ដីចំមុខឲ្យបងពើចុកបេះដូងរងផ្លាចំអន់សោចលែងបានតែវាចាខ្លាចក្រែងបោផាមានមកចាំទៅហើយអោកំជីតតឹងពតជុំវិញបងអ្នកភ្នំពេញកំព្រាខ្វាំងខ្នាបាមិនបានដៃសំផាហុំកាកៅកុំកន្តើយដាំងទៀនបងផចំមុខឲ្យបងពើចុកបេះដូងរងផ្លាចំអន់សោចលែងបានតែវាចាខ្លាចក្រែងបោផាមានមកចាំងទៅហើយអោកំជីតតឹងពតជុំវិញបងញ៉ាំងភ្នំពេញក
កំព្រាខ្វាំងខ្នាយតាអើមិនបានដៃសំផាហុងកាកៅកុំកន្តើយដាំងទៀនបង